បញ្ចេញសំឡេងអក្សរ P យើងបញ្ចេញសំឡេងតែ p p ហើយសម្រាប់អក្សរនេះផងដែរយើងអានតែយើងបញ្ចេញសំឡេងតែ ch chus មួយនេះយើងអានថា j j បញ្ចេញសំឡេងថា j អក្សរសូនហើយវាស់ពោះនេះយើងបញ្ចេញសំឡេងបាទចេញខ្យល់ហើយសម្រាប់អក្សរដូចលេខ6បច្រាស់នេះហើយវាស់ចុងបន្តិចនេះគឺអានថា d d ហើយសម្រាប់អក្សរស្តៀងទៅនឹងអក្សរ S ប៉ុន្តែរឿងវែងហើយវកតុយតិចតិចនេះយើងបញ្ចេញសំឡេងណាយើងដូចយើងឲ្យនរណាម្នាក់មួយស្ងាត់យើងធ្វើមកថាយើងបញ្ចេញសំឡេងបែបនេះថ្ងៃនេះខ្ញុំមានមេរៀនមួយដើម្បីចែករំលែកទៅបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងនិមិត្តសញ្ញាសូរស័ព្ទសម្រាប់ភាសាអង់គ្លេសដែលយើងអានថា phonetic symbols for English បាទអញ្ចឹងទាំងនេះគឺជានិមិត្តសញ្ញាសូរស័ព្ទភាសាអង់គ្លេសដែលយើងឧទាហរណ៍មានស្រាប់ដែលយើងអានថាភាសាអង់គ្លេសយើងអានថា This is the standard phonetic symbols for English នេះគឺជានិមិត្តសញ្ញាសូរស័ព្ទស្តង់ដារសម្រាប់ភាសាអង់គ្លេសបាទហើយនិមិត្តសញ្ញាទាំងនេះគឺគេយកសម្រាប់អាននៅក្នុងវចនានុក្រមទាំងវចនានុក្រមក្នុងទូរស័ព្ទឬក៏ខាងក្រៅជាសៀវភៅក្តីយើងប្រើគំនូសតាងទាំងនេះឬក៏និមិត្តសញ្ញាទាំងនេះសម្រាប់ការអានការបញ្ចេញសំឡេងដើម្បីឲ្យយើងងាយស្រួលក្នុងការនិយាយបញ្ចេញសំឡេងទៅឲ្យមានកម្រិតត្រូវកាន់តែច្រើនបាទឲ្យអញ្ចឹងវាគឺជា consonant sound សូរស័ព្ទព្យញ្ជនៈឬក៏យើងហៅឮហៅតតគ្នាថា sing sing ណាហើយសម្រាប់អក្សរនេះគឺយើងបញ្ចេញសំឡេងអក្សរ P យើងបញ្ចេញសំឡេងតែ p p ហើយសម្រាប់អក្សរនេះផងដែរយើងអានតែយើងបញ្ចេញសំឡេងតែ ch chus មួយនេះយើងអានថា j j បញ្ចេញសំឡេងថា j អក្សរសូនហើយវាស់ពោះនេះយើងបញ្ចេញសំឡេងបាទចេញខ្យល់ហើយសម្រាប់អក្សរដូចលេខ6បច្រាស់នេះហើយវាស់ចុងបន្តិចនេះគឺអានថា d d ហើយសម្រាប់អក្សរស្តៀងទៅនឹងអក្សរ S ប៉ុន្តែរឿងវែងហើយវកតុយតិចតិចនេះយើងបញ្ចេញសំឡេងណាយើងដូចយើងឲ្យនរណាម្នាក់មួយស្ងាត់យើងធ្វើមកថាយើងបញ្ចេញសំឡេងបែបនេះបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមរៀនបញ្ចេញសំឡេងនិមិត្តសញ្ញាបាទឥឡូវយើងចាប់ផ្ដើមរៀន consonant sound ដែលបញ្ចេញដែលមានទាំងអស់24តួហើយយើងនឹងបញ្ចេញសំឡេងម្ដងមួយម្ដងមួយជាមួយនឹងពាក្យទាំងនេះបាទហើយសម្រាប់ពណ៌ដែលខ្ញុំបាន highlight នេះគឺជាយើងអានយើងជាប្រភេទគំនូសតាងដែល unvoiced consonant ហើយអក្សរពណ៌ស្វាយនេះយើងហៅថា voiced consonants នេះ voiced consonant និង unvoiced consonant វាខុសគ្នាយ៉ាងម៉េចបាទ voiced consonant គឺជានិមិត្តសញ្ញាដែលបញ្ចេញសំឡេងដែលមានណាធ្វើឲ្យបំពង់កយើងមានរំញ័រ vibration បាទហើយយើងបញ្ចេញនៅក្រអូមមាត់សំឡេងរឿងធំបាទក្រលើហើយចំពោះ unvoiced consonants វិញគឺមានសំឡេងចេញពីក្រអូមមាត់យើងបាទមិនស្ដើងស្រួចស្រាលហើយមានខ្យល់ប៉ុន្តែមិនមានរំញ័រនៅបំពង់កយើងទេបាទអញ្ចឹងវាមានតែប៉ុណ្ណឹង voiced consonant និង unvoiced consonant បាទសម្រាប់ទី1យើងបញ្ចេញសំឡេងថា p p អក្សរ p p ដែលមានពាក្យដែលយើងអានថា pen ណាយើងមើលក្នុងវចនានុក្រមគេដាក់បែបនេះ pen យើងបកប្រែជាភាសាខ្មែរថាប៊ិចប៊ិចសរសេរយើងមកទី2បញ្ចេញសំឡេងថា b b ដល់ពាក្យយើងអានទៅពាក្យយើង baby អានទៅ baby baby នេះគឺនិមិត្តសញ្ញាសម្រាប់អានយើងបកប្រែជាភាសាខ្មែរតាកូនក្មេងបាទក្មេងកូនក្មេងតូចកូនងាយើងណាទី3យើងបញ្ចេញសំឡេងថា t t ពាក្យដែលយើងអានថា tea tea បកប្រែថាតែតែសម្រាប់ឆុងផឹកហ្នឹងណាទី4យើងបញ្ចេញសំឡេងថា d d ឃើញទេឃើញបំពង់កយើងញ័រឯងវាគឺជា voiced consonant ដែលយើងដែលពាក្យត្រូវជាមួយនឹងពាក្យយើងអានថា day day ថ្ងៃបាទទី5គឺ k គឺឃើញទេ k អត់មានរំញ័របំពង់កយើងទេ k ដែលពាក្យគឺអាន key យើងបកប្រែថាកូនសោបាទទី6 g អក្សរ G ហ្នឹង g ដែលពាក្យនេះគឺអានថា ghost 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 នឹងអ្វីគឺខ្មោចបាទខ្មោចនឹងនរណាក៏ខ្លាចដែរបាទឲ្យតែជាមនុស្សធម្មតាខ្លាចតែជាអ្នកចេះមន្តអាគមឬក៏អ្នកវិទ្យាសាស្ត្រអីដែរបាទតែបើតែមនុស្សសាមញ្ញសាមញ្ញអីឮតែខ្មោចគឺខ្លាចដូចគ្នាអឺអក្សរលេខ7យើងអានថា ch church church ពាក្យនេះគឺអានថា church នេះហើយមានចំណាំឯងមានកត់សម្គាល់ថាមិនអ្វីបានជាអក្សរ O នេះបើវងកញ្ចក់យើងអានថា church church បើវងកញ្ចក់នេះសម្រាប់អក្សរ O នេះគឺយើងមិនដាក់ក៏បានអត់ដាក់ក៏បានព្រោះអីវាមានសម្លេងនៅក្នុងនឹងស្រាប់ហើយបាទយើងបកប្រែថាព្រះវិហារបាទវិហារគ្រិស្តសាសនាជាដើមបាទទី8យើងបញ្ចេញសំនៀងថា j j ដូចជា June June ខែកក្កដាជាដើម June បាទបន្ទាប់ទៀតទី9អក្សរ F យើងបញ្ចេញសំឡេងថាបញ្ចេញខ្យល់ដោយឲ្យបបូរមាត់ក្រោមយើងនៅខាងក្រោមធ្មេញបាទដែលពាក្យយើងអានថា fat fat ហ្នឹងគឺធាត់បាទអ្នកណាមនុស្សក៏ដោយសត្វក៏ដោយឲ្យតែមានរូបរាងធំយើងអានថា fat ថាធាត់បាទទី10អក្សរ V យើងអានថា v v បាទយើងបញ្ចេញសំនៀងថា v voiced sorry voice voice បកប្រែថាសំឡេងបាទទី11យើងបញ្ចេញសំនៀងថាបាទចេញខ្យល់ហើយអណ្ដាតយើងចេញមកក្រៅដូចពាក្យនេះយើងអានថា thing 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 យើងអណ្ដាតយើងចេញក្រៅបន្តិចដែលបកប្រែថាគិតបាទទី12យើងបញ្ចេញយើងអណ្ដាតចេញក្រៅដែរយើងបញ្ចេញសំនៀងថា d d d ដោយពាក្យនេះគេអានថា this this តំណាងឲ្យ th ជាដើម th នេះក៏ th បាទយើងរៀនកត់សម្គាល់យូរយូរទៅយើងនឹងដឹងបាទយើងបកប្រែថានេះបាទ this នេះបកប្រែថានេះបាទសម្រាប់ទី13អក្សរ s យើងបញ្ចេញសំឡេងថា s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  បាទយើងអាន sister បាទអក្សរ o នេះដូចគ្នាដាក់ក៏បានមិនដាក់ក៏បានឲ្យតែមានវងកញ្ចក់បាទបងប្អូនស្រីបាទនរណាខ្លះមាន sister brother បាទទី14យើងអក្សរ Z យើងបញ្ចេញថា z z រឿងសំឡេងរឿងញ័របំពង់ក z បាទយើងអាន zero zero លេខ0បាទទី15យើងអាន s s បាទយើងខ្យល់បែបនេះវាយើងចំណាំទៅខ្លះវាតំណាងឲ្យ sh វាដល់សម្រាប់ sh យើងបញ្ចេញបែបនេះគឺក៏ she ឬក៏នេះពាក្យនេះគេអាន ship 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 នឹងកប៉ាល់កប៉ាល់បាទទី16បាទទី16ដោយលេខ3ហ្នឹងគេអាន z z ពាក្យនេះយើងអានថា vision vision បាទ vision ទស្សនវិស័យបាទបន្ទាប់ទៀតបាទទី17អក្សរ A យើងអានថា h h ដែលពាក្យនេះគឺ home home។ ជាភាសាខ្មែរថាផ្ទះផ្ទះយើងនៅសព្វថ្ងៃ home ទី18អក្សរ M M ឬក៏យើងមិនចេះសំឡេង M M man បុរសអក្សរទី19 N គេណា N N ពាក្យ nice nice ល្អបាទស្រស់ស្អាតបាទ20អក្សរ N តែមានជើងខាងក្រោមបន្តិចយើងងងជាជំនួស NG យើងអានថា ring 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 ឃើញទេ ring ចិញ្ចៀនបាទទី21អក្សរ L យើងបញ្ចេញសំឡេងលលតែពាក្យយើងអានថា lion lion សត្វតោសត្វតោសត្វកំណាចមែនតើបាទសត្វតោ12អក្សរ R យើងបញ្ចេញសំឡេងថា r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 ead read បកប្រែជាភាសាខ្មែរថាអាន23 J អក្សរ J យើងបញ្ចេញសំឡេងថា j j ដូចពាក្យនេះអញ្ចឹងយើងអានថា yes yes បាទ just បកប្រែថាបាទចាស់បាទអក្សរចុងក្រោយទី24 W យើងបញ្ចេញសំឡេងថា v v v ដូចពាក្យនេះអញ្ចឹង one one លេខ1បាទក៏1បាទអញ្ចឹងក្នុងមេរៀននេះគឺមានតែប៉ុណ្ណឹងបើសិនបងប្អូនគិតថាមានសារៈសំខាន់ឬក៏មានចម្ងល់បងប្អូនអាចជួយ like share និង subscribe channel ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតបើមានចម្ងល់បងប្អូនអាច comment សួរនៅក្នុង YouTube channel ឬក៏ Facebook page បាទបាទសូមអរគុណសូមជម្រាបលាបាទ bye bye.